อปทอมกัมวิธีดอยคุณดอกกูครับได้ดิฉันสัญญาเปลี่ยนมีคุณภาพละอ้อเลือกกี่ในวินจีดมองไทยนี่คือวิสัยการกรรมหนึ่งอาจารย์รับจีจำนวนเต็มที่สำหรับวินิจุกันบริเตกนองเวติกาเศรษฐกิจปีพบลูกมันไตรดรถาพิบาลนางประเทศกรมหุ่นไอจุนมวยจำนวนบันลึกล่าในขนมเวติกาเศรษฐกิจปีพบลูกในข้างในดมงถ่าวิสัยการกรรมหนึ่งอาจารย์รับคือจีจำนวนเต็มที่จริงเกสสำหรับวินิจุกันบริเตกនៅថ្ងៃទី10ខែសីហាឆ្នាំ2017លោកកញ្ញាសុងសរ៉នអគ្គនាយកក្រុមហ៊ុន Emurai Cambodia បានថ្លែងថាវេទិកាសេដ្ឋកិច្ចពិភពលោកគឺផ្ដោតលើភាពជាដៃគូរវាងរដ្ឋឯកជននិងអ្នកផលិតជាកសិករដើម្បីឲ្យកសិករនៅតំបន់អាស៊ីមិនមានការខាត់បងនិងមានទីផ្សារសម្រាប់ការនាំចេញផលិតផលផងដែរលោកបានបន្ថែមទៀតថាកិច្ចប្រជុំនេះមានសារៈសំខាន់ណាស់ដែលជាការជជែកនោះគឺគ្រាន់តែចំណុចទំនើបប៉ុន្តែវិស័យឯកជននៅតែរំពឹងថានឹងទទួលបានផលច្រើននៃវេទិកាសេដ្ឋកិច្ចអាស៊ានឆ្នាំ2017នេះចំណែកលោកអង្ញាសិរិទ្ធីក្រុមហ៊ុន Verbrick Group បានថ្លែងថាចំពោះវិស័យចំណាត់រອບវិញលោកនឹងធ្វើបទបង្ហាញដល់អ្នកវិនិយោគពីគោលនយោបាយបើកចំហជើងមេឃរបស់រាជរដ្ឋាភិបាលកម្ពុជាបែបណាក្នុងនាមពាណិជ្ជករកម្ពុជាបើសិនជាមានការជឿជាក់អ្នកវិនិយោគបរទេសនឹងចាប់អារម្មណ៍ដែរលោកអញ្ញាបានបញ្ជាក់ទីថាគ្មានគោលការណ៍នយោបាយណាដែលល្អជាងគោលការណ៍នយោបាយកម្ពុជានោះទេគឺព្រោះតែអនុគ្រោះដល់វិនិយោគិនបរទេសហើយបើគេយល់ថាកម្ពុជាមិនមានរណាំងគេនឹងមកវិនិយោគកាន់តែច្រើនថែមទៀតវេទិកាសេដ្ឋកិច្ចពិភពលោកឆ្នាំ2017បានចាប់ផ្ដើមហើយមានដឹកនាំសំខាន់ៗនៃបណ្ដាប្រទេសមួយចំនួននិងវិនិយោគិនជាច្រើនបានមកដល់ស្ថាគារសុខាជាបន្តបន្ទាប់ដើម្បីចូលរួមវេទិកាដ៏សំខាន់មួយនេះដែលនៅព្រឹកថ្ងៃ11ខែសីហានេះវិញគឺសហប្រធាននៃវេទិកាសេដ្ឋកិច្ចពិភពលោកស្ដីពីអាស៊ានចំនួន6ប្រទេសដែលមកពីវិស័យឯកជនផ្នែកធុរកិច្ចបានជំរុញអាស៊ានអនុវត្តតាមប្រព័ន្ធពាណិជ្ជកម្មទំនើបដើម្បីសម្រួលពាណិជ្ជកម្មនៅកម្ពុជាយកនៅក្នុងតំបន់និងចូលរួមជជែកពីបញ្ហានៃការអនុវត្តប្រព័ន្ធពាណិជ្ជកម្មទំនើបនេះមានមកពីប្រទេសម៉ាឡេស៊ីប្រទេសស្វីសជាសាធារណរដ្ឋប្រជាមានិតចិនហុងកុងសិង្ហបុរីនិងប្រទេសថៃសូមបញ្ជាក់ថាវេទិកាសេដ្ឋកិច្ចពិភពលោកស្ដីពីអាស៊ានឆ្នាំ2017ដែលកម្ពុជារៀបចំធ្វើជាម្ចាស់ផ្ទះចាប់ពីថ្ងៃទី10ដល់ថ្ងៃ11ខែសីហាឆ្នាំ2017គឺជាកម្មវិធីលំដាប់ថ្នាក់ពិភពលោកដែលមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំពាណិជ្ជករសាស្ត្រាចារ្យល្បីៗនៅទូទាំងពិភពលោកជួបជុំគ្នាដើម្បីពិភាក្សាទៅលើប្រធានបទយុវជនបច្ចេកទេសនិងកំណើនដើម្បីឃើញថាសប្តាហ៍ថ្ងៃនេះអាស៊ានមានកំណើនសេដ្ឋកិច្ចយ៉ាងខ្លាំងតំបន់អាស៊ីគ្នាត្រូវបានធ្វើជានគររូបនីយកម្មយ៉ាងឆាប់រហ័សផ្នែកឧស្សាហកម្មនិងការបញ្ចូលគ្នាដើម្បីបង្កើតជាសហគមន៍ដែលមានឥទ្ធិពលក្នុងតំបន់នៃប្រជាជាតិរាជជាជនវ័យក្មេងបានបង្ហាញថាពលរដ្ឋអាស៊ាននឹងបើកចំហបន្ថែមទៀតដើម្បីទទួលបាននៅបច្ចេកវិទ្យាថ្មីៗនិងត្រូវបានបង្កើតឡើងដើម្បីផ្តល់ឲ្យសិស្សនិស្សិតនិងសមាជិកសហគមន៍ពាណិជ្ជកម្មនៅឱកាសដ៏ល្អដើម្បីពិភាក្សាអំពីបញ្ហាសំខាន់ៗដែលជាអ្វីពួកគេអាចមើលដឹងពីអនាគតទៅថ្ងៃមុខ